តោះអាពុកម៉ែបងប្អូនក៏លេចមកមើលសម្រាប់បុប្ផាព្រៃភ្នំបាទសម្រាប់បុប្ផាព្រៃភ្នំនេះភាសាទទួលនៅព្រះភិរុណមួយមេបង្អុលចានគួសមអញ្ចឹងធ្វើឲ្យអាបុប្ផាព្រៃភ្នំបង្កើនសម្រស់ច្រើនជាងមុនបាទហើយអឺមានច្រើនប្រភេទមែនទែនបុប្ផាព្រៃភ្នំមានកកោះមានបេងមានយ៉ាងនួន មានកញ្ញុងខ្មែរកញ្ញុងហៃណាន មានម៉ៃសាក់មានអានិយាយរួមច្រើនទីតងទៅនឹងអាកូនឈើប៉និតគឺច្រើនមែនទែនអាបុប្ផាព្រៃភ្នំរបស់យើង កំពុងតែបញ្ចេញសម្រស់ត្រៀមចាំទទួលម្ចាស់ថ្មីនៅដើមរដូវវស្សាក្នុងពេលខាងមុខនេះបាទច្រើនមែនទែនបាទពុកម៉ែបងប្អូនអាចទស្សនាបានហើយបើចាប់អារម្មណ៍អាចទាក់ទងមកកសិដ្ឋានយើងខ្ញុំ នៅក្នុងដើមរដូវវស្សានេះបើសិនជាពុកម៉ែបងប្អូនធ្វើការកក់មុនអាចមានតម្លៃធូរថ្លៃបាទ OK អញ្ចឹងអឺបងប្អូនអាចទាក់ទងមកយើងខ្ញុំបាន តាមរយៈទូរស័ព្ទលេខ086 41 63 93 81 63 067បាទ OK អញ្ចឹងសូមអរគុណសូមជម្រាបលា។